ສວັດດີລູກສະໄຫມິງກັນຍາທີ່ຮັບອ່ານຂ້າຍນີ້ຄືທີ່ຫນ້າທີ່23ຫນ້ານຳປີ2023ບັນລືປະຫຍັດຄືຄາບານຈັງສະຫມົາຂອງກະຫອບກະເລີຍໃສ່ມີອອກນະແລະເຮົາຍິນໂຈຈຸມືໃສ່ແດ່ຕາຕາວິສະອາດປະນາຫນ້າໃສ່ນີ້ນະຍິນໂຈໂຕອອກຄືສະໄດອັນ ចូលទៅក្នុងគ្នាចេះស្ដីអើយបាទឥឡូវយើងចូលជាមួយគ្នារៀបអង្គរនេះបងប្អូនពេលព្រឹកព្រលឹមដ៏ស្រស់ស្អាតនៃទឹកដីអង្គរបាទមើលតែទឹកបស់ស្ងប់ស្ងាត់របស់កសិនទឹកអង្គរនេះពេលព្រឹកព្រលឹម ចំពីមុខត្រង់តែម្ដងពីកុបរៈទី 1 ធ្វើដំណើរចូលទៅក្នុង Angkor Wat ឆ្លងកាត់កុបរៈ ធំ ទី 1 នៅចំកណ្ដាល ដែលជាកុបរៈរបស់ព្រះមហាក្សត្រ Morning, everybody. Morning. เปลี่ยนเปลี่ยนตึกมันล้างกัดตึ้งอ่ะเมฆเปลี่ยนสะอาดชิงថ្ងៃម្សិលមិញនិងម្សិលថ្ងៃបាទមេឃស្អាតថ្ងៃនេះអត់យកកាមេរ៉ាមកបងបាទយ៉ាប់ពេកចឹងបាទមេឃនេះស្រឡះល្អណាស់បាទបងប្អូនមេឃស្រឡះល្អណាស់មេឃស្រឡះល្អណាស់ព្រះអាទិត្យ បាទជិតចេញមកហើយពីលើកំពូលកណ្ដាលនៃអង្គរវត្តជិតចេញមកហើយបន្តលើក្រហមឆ្អិនឆ្អៅបន្តលើក្រហមឆ្អិនឆ្អៅនេះគឺចេញមកល្អណាស់បន្តិចទៀតនឹងចេញមករះមកពីលើកំពូលកណ្ដាលហើយហើយបិទសំឡងហើយព្រះអាទិត្យរះហើយស្អាតណាស់បងប្អូនស្អាតណាស់ ណាស់ងាយនេះមនុស្សរៀងច្រើនយើងពីម្សិលមិញតិចបាទស្អាតណាស់ប្រាតទៅរះហើយបានពន្លឺព្រះអាទិត្យថ្ងៃនេះខ្លាំងបងប្អូនខ្លាំងខ្លាំងជាងម្សិលមួយថ្ងៃនិងម្សិលមិញបាទនិយាយស្រុកកោនឹងសំដៅសុខសុខហើយបាទ ស្អាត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 ស្
No pressure on Sam, just a reminder that he's still losing. គេបាទឥឡូវមានអ្នកមើលមិនច្រើនទេនៅថ្ងៃនេះបាទមិនច្រើនប៉ុន្មានទេមានអ្នកគាត់អង្គុយមើលហ្នឹងក៏យើងតិចតួចទេនៅពីមុខយើងបាទ Chia sẻ một tích cho
quay mưa chào. Yes, private for my special. Your wife, right? Yes. So we'll be up this morning. ໃຫ້ເຂົ້າບັດໃດຢູ່ໄດ້ໃຫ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 ້ໃ
ាទឥឡូវយើងបន្តដំណើរទៅមុខទៀតយើងបន្តដំណើរទៅមុខទៀតនេះព្រះកិត្តិរះស្អាតកាមេរ៉ាវាស្អាតហូឡូមណានចឹងណាបាបាណាស់ទៅទៅរះផុតពីកំពូលសណ្ដាលហើយអើបាណាស់នៅបងនៅកន្លែងចិត្តបណ្ដាលហើយទៅមុខទៀតបងយើងទៅមុខទៀតនៅកងពីលើដែរឥឡូវខ្ញុំទៅមុខហើយបាទប្រតិទិនចាំងពន្លឺល្អណាស់ថ្ងៃនេះចាំងពន្លឺល្អណាស បាទថ្ងៃនេះថ្ងៃទី23ជាថ្មីម្ដងទៀតថ្ងៃនេះថ្ងៃទី23ខែយើងមីនាឆ្នាំ2021នេះពលឺព្រះអាទិត្យរះចំពលឺព្រះអាទិត្យខ្លាំងណាស់បាទដែលរះចំកំពូលកណ្ដាលនេះគឺពលឺខ្លាំងល្អបាទខ្លាំងល្អមែនទែនតែម្ដងបាទបាទព្រះអាទិត្យរះល្អណាស់ចំកំពូលកដាលក្នុងរយៈពេល3ថ្ងៃនេះ21 22 23ថ្ងៃទី23នេះគឺព្រះអាទិត្យរះបានចំល្អបាទគឺចំល្អតែម្ដងកំពូលកដាលបាទហើយឥឡូវគ្រាន់តែពន្លឺព្រះអាទិត្យរៀងខ្លាំងហើយអញ្ចឹងយើងត្រឡប់មើលមកខាងអ្នកនៅខាងសៀមរាបវិញបាទនេះសិតតែក្រុមមគ្គទេសនឹងធ្វើការតោងនឹងការងារទេសចរបាទនេះគឺជាមគ្គទេសមួយបាទដែលមានការពេញនិយមផងដែរទាំងជាពិសេសខ្មែរណានេះសិតមគ្គទេសរបស់បាទសិតតែឲ្យសិតតែកំពូលជីកង់ណែណាសិតតែមគ្គទេសឲ្យកំពូលជីកង់ទៀតខ្ញុំមិនអាចជួបជាមួយគាត់បានទេខ្ញុំត្រឹម4 10 20គីឡូបាន50គីឡូបានតែឡើងតែកៅឡើងទៅលើខ្ញុំចប់ហើយខ្ញុំគាត់ជីឆ្លងខែគាត់ជីឆ្លងខែគាត់ប្រកែណាឥឡូវនេះទស្សនវិជ្ជាយើងនេះ
ក្រោយពីព្រះអាទិត្យរះផុតហើយមានមនុស្សតិចតួចបំផុតក្នុងសម័យកាលកូវីដណាអញ្ចឹងការ live ឬការថតរបស់ខ្ញុំបង្ហោះអំពីចង់ឲ្យបងប្អូនដឹងអំពីការព្រះអាទិត្យរះចំកំពូលកណ្ដាលដែលភាសាបច្ចេកទេសហៅថា Equinox ឬភាសាខ្មែរគេតែនិយាយថាយើងសមតិត្រីនេះគឺបានចប់បាត់តាមប៉ុណ្ណេះបាទគឺព្រះអាទិត្យបានលាក់រះផុតហើយបាទរះផុតហើយហើយនេះពន្លឺព្រះអាទិត្យនឹងគឺខាងគ្រប់គ្រាន់ល្អមែនបាទគ្រប់គ្រាន់ល្អណាស់បាទអរគុណច្រើនអញ្ចឹងសូមជម្រាបលាបាទបងប្អូនជូនជំនុំជាតិសុខសប្បាយទាំងអស់គ្នាបាទបាទសុខសប្បាយអរគុណគ្នា